សិនជាគាត់ទាយពាក្យចេញពីរូបទាំងអស់នេះត្រូវគឺគាត់នឹងបាន50000រៀលតែបើសិនជាគាត់ទាយខុសគឺមួយសំណួរនឹងដកគាត់10000រៀលហើយគាត់ត្រូវញ៉ាំម្ជូរមួយ។ គាត់ញ៉ាំជូរឯងមានទេបាក់ វាអត់ពិបាកទេប៉ុន្តែលក្ខខណ្ឌរបស់ខ្ញុំគឺគាត់ញ៉ាំបានតាណាដែលជូរឯង មានទេ ហើយអត់ឲ្យជ្រលក់ទៀតបើស្វាយយកបានតែស្វាយខ្ចីឯង ខ្ញុំតែយកខ្លួនឯងមែន? អត់ទេខ្ញុំយកឲ្យយើងចាប់ផ្ដើមពីរូបស្រួលស្រួលមុនរូបទី1គឺគាត់ជប់ជប់ជប់គាត់ទាយបាន3ដង។ OK តេឡេហើយគីឡូតេឡេគីឡូតេឡេគីឡូមើលមើលមើល គាត់ដង20 អូ Telegram។ អានោះស្រួលទេ ណាលុយ ហេតោះនេះគេឲ្យចុងក្រោយឥឡូវគាត់រួចខ្លួនហើយអញ្ចឹងបានន័យថាសំណួរទី1គាត់ឆ្លើយត្រូវចូលរូបទី2មាន2រូបដូចគ្នា1 2 3 រត់តតបាល់រត់ហើយតតបាល់រត់ប្រណាំង ខុស រត់កោងសៀរត់ ហេចង់10ដងនេះគាត់ទៅទាយ ហេគេមិនតសម្រាប់យកចម្លើយណា ឥឡូវខ្ញុំជប់រាប់ទៅឲ្យទាយតែមួយនឹងទៀតឲ្យទាយត្រូវពាក្យទី1គេឥឡូវ ទី1មនុស្សរត់ ចាំមកពាក្យ ដើរ អឺគេចុះ រត់រត់រត់ ទី2 ទី2 Kevin De Bruyne។ អឺមិនត្រូវដឹងហើយតែវាធ្វើគេ តតកោង រត់ក្រោះបាល់រត់ក្រោះចឹងមិញហ្នឹងគឺគាត់អស់10000រៀលហើយឥឡូវហ្នឹងគឺគាត់ត្រូវញ៉ាំស្វាយខ្ចីមួយ ស្រួល ញ៉ាំអស់តិចកុំថាអត់ជូរអីចោះបដ ாய் ជួត អូ my លើដែរស្វាយខ្ចីអត់ជូរទៀតលយ អូ គាត់នៅធំក្លិនស្វាយខ្ចីឡើងហៀទាំងមក អូ អាហ្នឹងគេហៅថាអស់10000រៀលហើយជូរចត់ទៀតឥឡូវចូលទី3 1 2 3 ដៃណូអាក្រុមនេះគេដៃដៃណូដៃ មួយណា ដៃណូដៃអូអានេះមិនសួរមែនអាដៃណូសួរដៃណូដៃដល់ពេលដឹងតាមសួរអាដៃណូសួរ ឥឡូវយើងចូលពាក្យមួយទៀត ហ្វីងហ្វីងមើលនៅស្គីថៃមិតហ្វីងថៃដូហ្វីងអានេះមិនទៅដូអូដូថៃដូហ្វីងហ្វីង ខ្ញុំមានអារម្មណ៍ថាអាហ្នឹងហាមុនហ្នឹងវាស្រួលប៉ុន្តែឥឡូវហ្នឹងដល់តែចុងក្រោយមួយចុងក្រោយហ្នឹងណាក្នុងទាំងអស់ហ្នឹងគឺវាមាន3រូបដូចគ្នាប៉ុន្តែនៅក្នុង3រូបហ្នឹងគឺខ្ញុំប្រលើរូបមួយ មានចឹងទៀត មាន មីយ៉ា លក្ខខណ្ឌចុងក្រោយហ្នឹងគឺថាបើសិនជាគាត់ចង់មើលរូបដែល blur ហ្នឹងគឺនឹងត្រូវដកលុយគាត់10000រៀលហើយគាត់ត្រូវញ៉ាំស្វាយខ្ចីម្ដុំទៀតហើយបើសិនជារូបចុងក្រោយហ្នឹងគាត់ទាយត្រូវគឺខ្ញុំនឹងឲ្យគាត់ថែម40000រៀលទៀតប៉ុន្តែបើសិនជាគាត់ទាយខុសលុយដែលគាត់បានប្រហែលមុនហ្នឹងគឺដកវិញទាំងអស់អញ្ចឹងអ្វីដែលខ្ញុំចង់ដឹងឥឡូវហ្នឹងគឺថាតើ ទីទាំងរូប blur ឬក៏ ទីតំឡទីតំឡ OK មក blur បាត់ឈឹងអី blur នេះ blur មិនឃើញខ្ញុំរៀលទេ cosmetic ខុសមួយ មើលមើលមើលឥឡូវមើល មើល មើលដល់10000ដែរ មើលដល់10000មើលរូប blur ហ្នឹងអញ្ចឹងដកគាត់10000ហើយគាត់ត្រូវញ៉ាំនេះមួយសិនគ្រាន់តែជូរសោះណាមានអីបាក់ហ្មង ជូរទើប៉ះពាល់ការគិតអូ ទៅភ្លេចយករូបអត់ blur មកពាក្យចុងក្រោយគឺបើសិនជាគាត់ឃើញហើយគឺវាស្រួលទេ ថង និយាយទៅវានឹងស្រួលមែនតើ យ៉ា បើសិនគ្រាន់តែខ្ញុំមើលភ្លាមខ្ញុំដឹងហ្មងថា អូខ្ញុំដឹងបាត់ហើយអាហ្នឹងបិទភ្នែកទាយ ខ្ញុំចាំបាច់បិទភ្នែក អាហ្នឹងបិទមាត់ទាយ ហើយពាក្យគេ ថងអាយតិចថងផ្លាស្ទិកខ្ញុំបាន50000។